្រោយផ្អាកអរិយពេលជាច្រើនឆ្នាំក្រុមហ៊ុនអាកាសចរ Emirates បើកដំណើរការហោះហើរមកកម្ពុជាឡើងវិញហើយនៅទីបំផុតក្រុមហ៊ុនអាកាសចរ Emirates ដែលជាក្រុមហ៊ុនអាកាសចរអន្តរជាតិដ៏ធំបំផុតមួយរបស់ពិភពលោកបានសម្រេចចិត្តតបភ្ជាប់ជើងហោះហើរមកកាន់កម្ពុជាឡើងវិញហើយជាមួយនឹងជើងហោះហើរតាមកាលវិភាគប្រចាំថ្ងៃតាមរយៈប្រទេសសិង្ហបុរីជើងហោះហើរដំបូងរបស់ក្រុមហ៊ុនអាកាសចរអេមីរ៉ាត់បានមកដល់កម្ពុជានៅថ្ងៃទី1ខែឧសភាឆ្នាំ2024ដោយយន្តហោះ Boeing 777-300ER ជាមួយនឹងអ្នកដំណើរចម្រុះជាតិសាសន៍ប្រមាណជិត180នាក់ពីទីក្រុងឌូបៃមកទីក្រុងភ្នំពេញតទៅនេះក្រុមការងារសាវៀន Digital Cambodia លម្អិតនឹងនេះដូចតទៅនេះសនសុទ្ធសពព័ត៌មានក្រៅពិធីស្វាគមន៍ការហោះហើរឡើងវិញរបស់ក្រុមហ៊ុនអាកាសចរ Emirates មកកាន់រាជធានីភ្នំពេញនាថ្ងៃទី1ខែឧសភាឆ្នាំ2024អាដាមម៉ៅហាវណាលរដ្ឋមន្ត្រីទទួលបន្ទុករដ្ឋលេខាធិការអាកាសចរស៊ីវិលបានគូសបញ្ជាក់ថាការចាប់ផ្ដើមជើងហោះហើរឡើងវិញរបស់ក្រុមហ៊ុនអាកាសចរ Emirates មកកាន់កម្ពុជានេះគឺបង្ហាញឲ្យឃើញពីការបដិញ្ញាចិត្តបង្កើតឲ្យមានភាពងាយស្រួលនិងលទ្ធភាពប្រើប្រាស់កាន់តែច្រើនបន្ថែមទៀតសម្រាប់ប្រជាពលរដ្ឋអាជីវកម្មនិងទេសចរទាំងកម្ពុជានិងអេមីរ៉ាតអារ៉ាប់រួមក្រោយពីការខកខានការហោះហើរអរិយពេលជាច្រើនឆ្នាំដោយសារវិបត្តិ COVID-19 និងបញ្ហាចំនួនផ្ទៃក្នុងនៅប្រទេសមីយ៉ាន់ម៉ាអាដាមបានបន្ថែមដែរថាការសម្រេចបាននៃការតបជាប់ឡើងវិញនេះគឺជាលទ្ធផលជាក់ស្ដែងនៃការអនុវត្តគោលនយោបាយបើកចំហជើងមេឃរបស់រដ្ឋាភិបាលកម្ពុជាផងដែរនៅក្នុងអំឡុងកូវីដនឹងក៏មានប៉ះពាល់តែរឿងកូវីដតែប៉ុណ្ណឹងទេដោយសារគាត់បានអាខានមួយជើងហោះហើរជាក់ព័ន្ធទៅនឹងមានចំនួនផ្ទៃក្នុងនៅក្នុងប្រទេសមីយ៉ាន់ម៉ាកន្លងមកក៏ដោយរហូតដល់បច្ចុប្បន្នផងដែរអញ្ចឹងហើយដោយសារមានការសនុំពរពីខ្ញុំបានផ្ទាល់ជូនចំពោះទៅអាជ្ញាធរអាកាសចរស៊ីវិលអារ៉ាប់អេមីរ៉េតនឹងផងអារ៉ាប់រួមអេមីរ៉េតហើយក៏ដូចជាក្រុមហ៊ុនផ្ទាល់ក៏លោកចាប់ដើមធ្វើការពិនិត្យពិចារណាហើយនឹងធ្វើការហោះហើរជាថ្មីឡើងវិញសក្ខីភាពសរបញ្ជាក់ឃើញថាដូចក្នុងថ្ងៃនេះជាដើមគឺយើងឃើញថាជាជើងទី1ថាជាជើងទី1របស់ក្រុមហ៊ុនអារ៉ាប់រួមអេមីរ៉េតដែលគាត់ធ្វើការហោះហើរឡើងវិញបាទហោះហើរឡើងវិញគឺយើងគាត់ប្រើប្រភេទយន្តហោះខ្នាតធំដដែលយន្តហោះ777ប្រភេទទំនើបហើយគាត់អនុវត្តនៅជើងហោះហើរសិទ្ធិទី5ផងដែរគឺគាត់ហោះចេញពីប្រជាណាចក្រអារ៉ាប់រួមអេមីរ៉េតមកចុះនៅសិង្ហបុរីហើយបានមកចុះនៅប្រជាណាចក្រកម្ពុជាបានគាត់ធ្វើការហោះហើរត្រឡប់ទៅមាតុភូមិរបស់គាត់វិញស្របពេលទាំងអស់គ្នាកំពុងធ្វើដំណើរឈានទៅមុខក្នុងវិស័យអាកាសចរស៊ីវិលថ្នាក់ដឹកនាំអាកាសចរស៊ីវិលរូបនេះអំពាវនាវឲ្យមានការរួបរวมគ្នាបំពេញការងារដើម្បីធានាសន្តិសុខសុវត្ថិភាពនិងផាសុកភាពដល់អ្នកដំណើរតាមផ្លូវអាកាសចេញនឹងចូលកម្ពុជាព្រមទាំងទទួលបានប័ណ្ណពិសោធន៍ថ្មីថ្មីនៃសេវាកម្មលំដាប់ផ្កាយ5របស់ក្រុមហ៊ុនអាកាសចរ Emirates ផងដែរតាមរយៈការដំណើរការជើងហោះហើរឡើងវិញរបស់ក្រុមហ៊ុននេះអាដាមរំពឹងថានឹងមានការតបជាប់ជើងហោះហើរត្រង់និងចំនួនជើងហោះហើរកាន់តែច្រើនបន្ថែមទៀតមកកាន់កម្ពុជាពីគ្រប់តំបន់ដើម្បីរួមចំណែកជាវិជ្ជមានដល់ការរីកចម្រើនរបស់កម្ពុជានាពេលបច្ចុប្បន្ននិងទៅអនាគតជាមួយគ្នានេះលោកណាប៊ីលសូតាន់អនុប្រធានប្រតិបត្តិផ្នែកលក់និងជាអ្នកគ្រប់គ្រងប្រចាំប្រទេសរបស់ក្រុមហ៊ុន Emirates បានគូសបញ្ជាក់ថា
តាមរយៈសេវាកម្មតភ្ជាប់ឡើងវិញរបស់ Emirates ពីទីក្រុង Dubai មកកាន់ទីក្រុងភ្នំពេញដោយឆ្លងកាត់ប្រទេសសិង្ហបុរីគឺអាចជួយគាំទ្រដល់សកម្មភាពពាណិជ្ជកម្មរវាងមជ្ឈមណ្ឌលក្នុងតំបន់ទាំងពីរក៏ដូចជាជួយសម្រួលដល់ការដឹកជញ្ជូនទំនិញនាំចេញនាំចូលកាន់តែងាយស្រួលរវាងសិង្ហបុរីកម្ពុជានិងសហព័ន្ធអារ៉ាប់រួមក៏ដូចជាទីផ្សារផ្សេងៗទៀតផងដែរមិនតែប៉ុណ្ណោះគឺនឹងអាចទាក់ទាញភ្ញៀវទេសចរកាន់តែច្រើនទៀតមកកម្ពុជាដែលជាទីតាំងបេតិកភណ្ឌវប្បធម៌ដ៏សម្បូរបែបធ្វើ file មែនតើដែលបានបន្តបាទកម្មការហោះហើររបស់យើងបាទពីក្រុង Dubai មកកាន់ប្រទេសកម្ពុជាបាទក៏ដូចជាទីក្រុងភ្នំពេញទៅកាន់ Dubai បាទទីក្រុង Dubai ដែលការសេវាហោះហើរអាកាសយានរបស់យើងនេះគឺជាជំរើសមួយថ្មីមួយទៀតបាទសម្រាប់អ្នកធ្វើដំណើរទាំងអស់បាទហើយអ្វីដែលសំខាន់ទីនេះទៅទៀតគឺយើងអាចបាទផ្ដល់ជាឱកាសជាច្រើនទៀតបាទសម្រាប់អ្នកធ្វើដំណើរបាទសម្រាប់វិនិយោគិនអ្នករកស៊ីបាទហើយអ្វីដែលសំខាន់គឺយើងផ្សារភ្ជាប់កម្ពុជាដែលនឹងឆ្លងកាត់ប្រទេសសហរដ្ឋដែលជាវិជ្ជាមណ្ឌលរបស់យើងមួយទៀតដែរបាទអញ្ចឹងសិនអ្នកដំណើរឬក៏អ្នកធុរកិច្ចជនអ្នកប្រកបរបររកស៊ីក៏ចង់ធ្វើដំណើរទៅកាន់ប្រទេសអូស្ត្រាលីបាទទៅអឺរ៉ុបទៅប្រទេសអេស៊ីស៊ីគឺបានបាទហើយខ្ញុំគិតថាបាទនឹងអាចជាទីបាទភ្ញៀវទីជោកាន់តែច្រើនថែមទៀតមកកាន់ប្រទេសកម្ពុជាដែលជាទីដៅទីជោដល់បាយបាយមួយនៅក្នុងពិភពលោកសូមជម្រាបថាជើងហោះហើររបស់ក្រុមហ៊ុនអាកាសចរ Emirates ទៅមកពីទីក្រុង Dubai ប្រទេសអេមីរ៉ាតអារ៉ាប់រួមមកកាន់ទីក្រុងភ្នំពេញប្រទេសកម្ពុជាដោយឆ្លងកាត់ប្រទេសសិង្ហបុរីជាសេវាកម្មដឹកជញ្ជូនអ្នកដំណើរនិងទំនិញតាមផ្លូវអាកាសតាមកាលវិភាគជាមួយនឹងជើងហោះហើរចំនួន7ជើងក្នុងមួយសប្តាហ៍ដោយប្រើប្រាស់យន្តហោះប្រភេទ Boeing 777-300ER